ប្រុងព្រៀប្រកួតប្រដាល់គុនខ្មែរគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងទឹកទី1 Round 1 So ladies and gentlemen you are watching Kun Khmer International Friendship Cambodians and Thailand will be fought at 70 kg for tonight The red corner Chan Chomran Cambodia and the blue corner Pha Sathana Ratchanun Thailand Five rounds for boxing and 3 minutes a round ឥឡូវនេះយើងចាប់ផ្ដើមសម្រាប់ការប្រកួត For Satan Ratchanun Thai អ្នកមកពីខេត្តមកខេត្តខនแกนครับអ្នកខនแกนមកបបពិសោធន៍លើសងមាន80ដងប៉ះកម្ពុជារបស់យើង53ដងឯណោះ88ដងពួកខៀវនេះបាទអាយ៉ាចាន់ចម្រើនគឺអ្វីដែលចាន់ចម្រើនមានគឺកណ្ដាប់ដៃឆ្វេងរបស់គេហ្នឹងបាទចាន់ចម្រើនគេមកពីក្លឹបប្រដាល់នេះរត់មានជ័យបាទលើគេប៉ះជាមួយនឹងហ្វាសាថាន់រាជនុនអ្នកខនកែនអោគាត់ជើងចាន់ចម្រើនបាទមួយមួយស្ទាបស្ទងគ្នាទឹកទី1ខំសេចក្ដីអាប៊ីតគេហៅថាអ្នកដឹកនាំការប្រកួតនេះតាចូលទៀតអ្នកអត់ចូលរបស់សាថាន់បាទចម្រើនប៉ះដៃប៉ះដៃស្ដាំក៏ប៉ុន្តែវិធីសម្រាប់របស់គេក៏ដាក់ដៃឆ្វេងទៅអូហូយបាទទៅនេះមិនមែនទៅត្រង់ទេទៅបត់កែងយោទៀតតែមិនត្រូវបាទសំណាំងណាស់ពីត្រូវអូនតាចូលទៀតហ្វាសាថាន់សាថាន់ក៏អោមួយជើងចាន់ចម្រើនពីក្រោមចាន់ចម្រើនយើងនេះ1.70សាថាន់1.68បាទចឹងកំពុងបហាបហាគ្នាទេដល់ស្ថានចលោដៃឆ្វេងហើយកដារចូលទៀតបាទសំប៉ះស្ទាបស្ទងគ្នាមើលដឹកទី1មិនមែនស្ទាបស្ទងនេះវាយយកតែមងនេះបាទចម្រើនចលោឆ្វេងចលោស្ដាំក៏ប៉ុន្តែស្ថានទាត់ជើងមួយឆានបាទកំហើយថាអាបាទដៃឆ្វេងនេះគេហៅថាតំនត្រមេហើយតែចាប់ពេញក៏ចាប់មុខតែនេះថាដួលហ្មងបាទចម្រើនមើលសភាបាទឡៃចន្ទ្រានេះគឺថាកម្ពុជាអ្នកកណ្ដាប់ដៃហើយបាទផលសភ័ននេះបាទកណ្ដាប់ដៃរបស់គេគឺពេញពេញតែម្ដងហើយកំភឹងរបស់គេខ្លាំងណាស់កំឡុងទៅឥឡូវយើងទស្សនាបន្តទៀតអស់ចិត្ត1នាទីទៅហើយបាទស្ទាបស្ទងគ្រៀតមួយជើងរបស់សាថាន់អាចម្រើនដាចូលអាស្ដាំចលោអាឆ្វេងតបមកហើយសាថាន់ទាត់មកជើងជួយម្ដងបាទបោះមកជើងមកជើងគេថារត់ឈប់មួយដៃឆ្វេងរបស់ចាត់ចម្រើនមួយទៀតជួយរបស់ចម្រើនសាថាន់ខោះជើងដួលហើយក៏វិនាទី countdown ចុះទៅអ្នកវាយជួងទាញដំបងហើយថាចប់តែគ្រឿងបញ្ចប់នេះចាត់ហើយវិនាទីបាទទាត់ជើងស្ដាប់របស់ចម្រើនមានឱកាសទៀត38វិនាទីចម្រើនកុំប៉ាសាថាន់ចប់តែទី1បានឲ្យទឹកចេញក្រៅនិយាយបន្ថែមទៅគុនខ្មែរគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងទឹកទី2បាទទី2 round 2លោកអ្នកតាមដានចម្រើនកីឡាករក្ហមរាជនន្តខៀវអាយយចំកន្លែងសំខាន់មួយសុំបន្តិចសិនបាទចម្រើនអត់មានបំណងទេដោយសារតែមិញគឺថាជ្រុលជើងទៅអញ្ចឹងធ្វើឲ្យរបូតខ្សែបាទរបូតខ្សែចងបាទគឺប្រដាប់ការពារសំរិទ្ធបន្តិចសិនអានឹងការពារបើព្រោះតែមានប្រដាប់ការពារបានទប់ជាប់បើអញ្ចឹងប្រយ័ត្នចំកន្លែងសំខាន់ណូមកមង្គលក្រហមថ្ងៃនេះក៏បាត់ដបងដែរបាទអ្នកបាត់ដបងហើយជាមើលគូក្រោយមានអ្នកបាត់ដបងនេះគូក្រោយគឺឡុងសុភីឈ្មោះរបស់គេពិតប្រាកដគឺនីសុភីនីសុភីបាទជាមួយអ្នកបណ្ដាលវ៉ាត់ឆារ៉ាលេករបស់ថៃដែលបាត់មុខជាង4ខែបាទសម្បិតតែមើលសុភីក៏បរាជ័យរបស់វ៉ាត់ឆារ៉ាលេកដែរណាហើយជាមើលមើលសុភីមើលហើយជាមើលឡុងសុភីនីសុភីមើលបាទតាមដំណឹងលើតាមនីសុភីនេះគឺថាដូចចង់ខូចជើងឆ្វេងមួយដែរបាទដូចជាតគេមួយទៅចុះឥឡូវនេះគឺបញ្ហាបច្ចេកទេសទុកពេលវេលាតិចយើងអរគុណដល់ម្ចាស់បឋមរបស់យើងគឺទឹកត្រជាកម្មមាន10កំប៉ោងសំចាញ់ពីទឹកមាត់ត្រជាកម្មសុទ្ធសុទ្ធ 100% បាទដែលអាចទៅជួយបំពន់កោសិកាថ្លើមរបស់យើងជួយក្រពះពោះវៀនអ្នកទឹកនោមផ្អែមក៏អាចពិសាបាន
ជួយទៅកម្លាំងរបស់យើងឲ្យមានសុខភាពល្អមាំមួនគឺទឹកត្រជាកម្មមាស10កំប៉ោងនៅក្នុងនោះយើងបំភ្លេចទេថាពេទ្យសច្ចៈទៅកម្លាំងខារបាវនៅតែផ្ដល់រង្វាន់បងប្អូនរង្វាន់ផ្ដល់ជូនគ្មានការកំណត់បរិឆេទទេគាត់ក្រវិលកំប៉ុងនៅកន្លែងណាក៏ដោយឃើញ50លានរៀលឃើញម៉ូតូឃើញទូរស័ព្ទដៃមានលេខទូរស័ព្ទរបស់ក្រុមហ៊ុនហើយកាត់តងទៅជាស្រេចទៅលោកអ្នកនឹងឈ្នះរង្វាន់ហើយហាមវាប្រដាប់ការពាររបស់គេចាប់ប្រកួតបន្តទៀតបាទឥឡូវនេះបាទរាជនន្តបានចងខ្សែការពាររួចហើយចាប់ផ្ដើមចម្រើនគឺខុសម្ដងមានន័យថាខុសម្ដងហើយបន្ទុកក៏តាមនឹងដែរបាទព្រោះបានធ្វើឲ្យខុសកតិកាប៉ុន្តែយើងមិនទាន់យកជាផ្លូវការទេព្រោះនៅសល់ទឹកច្រើនដែលនឹងធ្វើការប្រកួតដៃរបស់ចម្រើនលោកពេញបាទទៀតជើងរបស់រាជនន្តជើងចម្រើនអត់អីទេបាទឥឡូវក៏ហ្វាឋានរាជនន្តទៀតចម្រើនដៃវែងល្អណាស់តែយ៉ាងណាក៏ដោយក៏មានបទពិសោធន៍ជាងកីឡាករបាទរាជនន្តហ្នឹងគឺ30ដងហើយព្រោះថារាជនន្តនេះគេមានបទពិសោធន៍ដល់ទៅ88ដងហើយចម្រើនតែ53ដងទេហើយខោកទៅលើរាជនន្តតាមฝาជើងរបស់ឆណុនមកជើងមិញនេះធ្ងន់ដែរតែចម្រើនទប់បាននៅសភាពលំនឹងល្អធម្មតាជើងរបស់ចម្រើនជើងរបស់ឆណុនជើងចម្រើនសងវិញអត់អីផាត់ផាយផាត់ផាយជើងឆណុនចម្រើនវាយក្រោមលើអូគ្រប់សិន1 2អត់អីទេ3អត់អីទេបាទ5 6 7 7 8អត់អីចាចាប់ទឹកទី2ទឹកទី3ហ្វាឋានអ្នកប្រដាល់ថៃបង្កូខៀវទឹកទី3បានចាប់ផ្ដើមទៀតនៅក្នុងសង្វៀនប្រដាល់នេះឥឡូវយើងទស្សនារវាងច័ន្ទចម្រើនដល់ឆ្វេងមកដៃបាទកណ្ដាប់ដៃឆ្វេងច័ន្ទចម្រើនដើរចូលតលរហូតចាំតាយៀបមកជើងឆ្វេងទៅវិញមួយជើងឆ្វេងចាន់ចម្រើនទៀតបាទមើលឯងឃើញទៅហើយបានប្រកូលទូសេគីយុនបាទអាស្រ័យមើលឯងឃើញអធិបាយមកជើងឆ្វេងចាន់ចម្រើនដៃស្ពៀបាត់ទៅហើយបាសតាន់បាទចង់តំកលាក់ខាងក្រោមជើងឆ្វេងដួលស្ពៀបរាប់ជាលើកទី2ហើយនេះបាទទឹកមុនរាប់ម្ដងទឹកនេះរាប់ម្ដងទៀត7 8ប្រកបបន្តទៀតបញ្ហាចាន់ចម្រើនដើរចូលគាត់ជើងបាំងនឹងផ្កាអូហយសុខໃດណាស់ครับសុតចតជាងជាងครับអូចាមែនយកបានជម្រាបជូនហើយថាតំនឹងជើងឆ្វេងកណ្ដាប់ដៃឆ្វេងច័ន្ទចម្រើននេះគឺថាមហាតំនឹងត្រមេកអូចាមែនអាស្ដាំមិនសូវខ្លាំងទេតែបាឆ្វេងចេញទៅហើយគ្រោះថ្នាក់ហើយហ្វាសាតានអាដួលតំនេះមកជើងនេះអូហូចាំមកកលាក់ក្រមទស្សនិកជនបាទកលាក់ក្រមនេះគេហៅថាកលាក់អាចអត់មានទេតែត្រូវហើយទៅហើយកលាក់នេះហើយដែលធ្វើឲ្យកីឡាករមួយមួយគេហៅថាចំហមរឹងមាំបាទសំកោតសាសាមែនចាន់ចម្រើននេះអស់ចាមែនតែនបាទហើយចាំមើលលទ្ធផលគេប្រកាសឲ្យទស្សនិកជនកុំភ្លេចថាចាន់ចម្រើនធ្វើក៏ក្រើកមែនតែនទាំងក្នុងឱកាសនេះក៏ជម្រាបជូនបងប្អូនណាចង់ដឹងព័ត៌មានកីឡាបដាល់ខារ៉ាបាក៏ផ្លេចបើកស្ដាប់វិទ្យុប្រជាជន FM 91 MHz ខ្ញុំនេះអធិប្បាយជូនឲ្យដឹងពីចម្រើនមកគូក្រហមក្រហមដោយលោកអញ្ញាកដាបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី3អញ្ញាកដាបញ្ឈប់តែម្ដងចម្រើនត្រូវបានប្រាក់ឧបត្ថម្ភចំនួន200,000 រៀលពីអេដាមជាប៊ុនហេងចា